everybody, welcome to my channel. Today I will show you how to cook cha khát na sạch trứng chừng chừng. Okay, go with me. គ្រឿងផ្សំមានដូចជាទឹកស៊ីអ៊ីវទឹកត្រីឆាស្ករម្សៅស៊ុបរឹតឌីប្រេងខ្យងគ្រឿងផ្សំមានដូចជាខ្ទឹមក្រហមក្រូចឆ្មាខ្ទឹមសខ្ញីនិងម្ទេសតែមានផ្កាខាត់ណាម្ទេសផ្លោកនិងសាច់ជ្រូកចិញ្ច្រាំស្ករខ្ទឹមប៊ីចេចាប់ដើមនោះដាក់ប្រេងឆាប្រហែលជា3ស្លាបព្រារួចទឹកវាឲ្យក្តៅបន្តិចហើយក្តៅហើយយើងចាប់ដើមដាក់គ្រឿងយើងកូរវាឲ្យស្ងួតតិចត្រី1ស្លាបព្រាប្រេងខ្យង2ស្លាបព្រាតាមមកយើងចាប់ដើមដាក់សាច់ចិញ្ច្រាំចូលយើងទុកឲ្យវាពុះហើយឥឡូវនេះយើងចាប់ដើមច្បាច់គោវាសពគឺកូរវាឲ្យសព្វឲ្យវាឆ្អិនសាច់បន្តិចហើយចាំយើងដាក់បន្លែចូលឥឡូវយើងឃើញថាសាច់ឆ្អិនហើយយើងចាប់ផ្ដើមដាក់បន្លែចូលបន្ទាប់ពីដាក់បន្លែចូលហើយយើងឆាវា4-5នាទីជាការស្រេច
អូខេឥឡូវដួសដាក់ចាននេះរួចហើយឥឡូវនេះយើងញ៉ាំបន្តិចសិនញ៉ាំនេះ Thanks for watching my video. Please like and subscribe my video. Bye bye.